ជួបគ្នាជាមួយនឹងនាងខ្ញុំថ្ងៃនេះម្ដងទៀតហើយបងប្អូនជាមួយនឹងមុខបង្អែមម្ដងហើយបង្អែមរបស់យើងថ្ងៃនេះពិសេសមែនទែននោះគឺចាហួយដូងលាយត្នោតជឿជាក់ថាបងប្អូនទាំងអស់គ្នាប្រកបជាចូលចិត្តនៅមុខបង្អែមមួយមុខនេះអញ្ចឹងហើយតោះបងប្អូនទៅធ្វើជាមួយនឹងខ្ញុំទាំងអស់គ្នាចំពោះមុខបង្អែមមួយមុខនេះគឺត្រូវមានគ្រឿងផ្សំសំខាន់សំខាន់មានដូចជាត្នោតដូងក្រអូបស្លឹកតយហើយនឹងស្ករខ្ទិះដូងហើយនឹងចាហួយអញ្ចឹងហើយថ្ងៃនេះខ្ញុំប្រើខ្ទិះចុង1លីត្រកន្លះបន្តមកទៀតខ្ញុំប្រើទឹកដូងក្រអូបចំនួន1លីត្រទៀតយើងនៅសល់កន្លះលីត្រទៀតបងប្អូនប៉ុន្តែកន្លះលីត្រនេះគឺខ្ញុំប្រើខ្ទិះដើមបងប្អូនខ្ញុំចាំចាក់នៅពេលចុងក្រោយបំផុតឥឡូវនេះយើងចាប់ផ្ដើមលាយទឹករបស់យើងបន្ទាប់ពីយើងដាក់ទឹកដូងរួចហើយខ្ញុំដាក់ម្សៅចាហួយចូលយើងអត់តន់បើកភ្លើងទេណាបងប្អូនកន្លែងនេះយើងត្រូវដាក់ចាហួយចូលហើយយើងកូរវាឲ្យសព្វមកបងប្អូនយើងកូរចុះកូរឡើងឲ្យសព្វយើងច្បាស់ថាចាហួយរបស់យើងសព្វល្អហើយយើងបន្ថែមជាមួយនឹងស្លឹកតើយម្ដងទៀតចំពោះស្លឹកតើយនេះយើងដាក់ដើម្បីបង្កើនឲ្យមានក្លិនឈ្ងុយនៅក្នុងចាហួយរបស់យើងរួចហើយយើងចាប់ដើមបើកភ្លើងតែម្ដងនៅពេលដែលទឹករបស់យើងពុះយើងឧស្សាហ៍កូរវាបងប្អូនកូរវាចូលឡើងចូលឡើងបន្តិចមកដើម្បីកុំឲ្យចាហួយរបស់យើងកកនៅកន្លែងណាមួយអញ្ចឹងណាអញ្ចឹងហើយនៅពេលដែលយើងកូរសព្វហើយចាហួយរបស់យើងពុះបានល្អហើយយើងបន្ថែមជាមួយនឹងស្ករសចំពោះស្ករសវិញបងប្អូនអាចដាក់ទៅតាមចំណូលចិត្តបងប្អូនបានណាដោយសារបងប្អូននៅលើភ្នាក់ច្រើនគាត់អត់សូវចូលចិត្តញ៉ាំផ្អែមទេអញ្ចឹងហើយបងប្អូនក៏ដាក់តាមនឹងទៅបើសិនជាបងប្អូនចូលចិត្តផ្អែមក៏ដាក់រៀងច្រើនតិចទៅបើសិនជាអត់ចូលចិត្តផ្អែមទេបងប្អូនអាចដាក់បន្តិចសិនបន្ទាប់ពីយើងថែមស្ករថែមអំបិលរួចហើយយើងកូរឲ្យសព្វហើយទឹករបស់យើងពុះល្អហើយមើលទៅថាយើងល្មមចិត្តដាក់ចុះហើយយើងចាប់ផ្ដើមបន្ថែមជាមួយនឹងក្រប់ត្នោតរបស់យើងហើយនឹងដូងក្រអូបរបស់យើងសាច់ដូងក្រអូបបងប្អូនដែលយើងកោសទុកហ្នឹងយើងយកមកដាក់ចូលមកចំពោះសាច់ដូងនិងដូងក្រអូបនេះបងប្អូនមិនបាច់ទុកដល់យូរពេកទេកាលណាទុកយូរពេកទៅឆ្អិនកាន់តែខ្លាំងព្រោះសាច់ដូងនិងក្រប់ត្នោតនេះគឺថាងាយនៅក្នុងការឆ្អិនអញ្ចឹងហើយបងប្អូនគ្រាន់តែទុកមកបំពុះទៅបានហើយហើយយើងកូរចឹងជាប់រហូតបងប្អូនមើលតែល្មមហើយយើងបន្ថែមជាមួយនឹងខ្ទិះដើមរបស់យើងតែម្ដងអញ្ចឹងហើយយើងចាប់ផ្ដើមបន្ថយភ្លើងរបស់យើងទៅបន្ថយឲ្យសល់តិចបំផុតរួចហើយយើងចាប់ផ្ដើមដាក់ទីដើមរបស់យើងចូលយើងកូរបែបនេះមកបងប្អូនពោះទីដើមខ្ញុំដាក់ពាក់កណ្ដាលសិនបងប្អូនខ្ញុំកូរមួយសន្ទុះហើយទើបខ្ញុំបន្ថែមឲ្យអស់យើងធ្វើបែបនេះចាហួយរបស់យើងមានក្លិនឈ្ងុយហើយខ្ទិះរបស់យើងក៏នៅជាប់មិនឆ្អិនខ្លាំងហើយវាធ្វើឲ្យឈ្ងុយហើយធ្វើឲ្យឆ្ងាញ់មែនទែននៅក្នុងការធ្វើចាហួយមួយមុខនេះបងប្អូននៅពេលដែលខ្ញុំបន្ថែមខ្ទិះដើមរួចហើយខ្ញុំយកដាក់មកខាងក្រោមបែបនេះមកបងប្អូនខ្ញុំកូរប្រហែលជារយៈពេល30ដល់40នាទីទៅរហូតដល់ចាហួយរបស់យើងជិតកកអញ្ចឹងហើយទើបខ្ញុំវាល់យកមកដាក់នៅក្នុងដូងនៅក្នុងចានឬនៅក្នុងថាសអញ្ចឹងទៅហើយយើងទុកឲ្យកកបានល្អទើបយើងយកទៅក្លាសេនៅក្នុងទូអញ្ចឹងទៅយើងយកមកញ៉ាំមកវាធ្វើឲ្យត្រជាក់បានល្អហើយនឹងរសជាតិរបស់ចាហួយហ្នឹងគឺឆ្ងាញ់តែម្ដងចំពោះការធ្វើចាហួយដូងមួយមុខនេះការធ្វើបែបនេះបើសិនជាបងប្អូនចង់យកទៅធ្វើជាអាជីវកម្មសម្រាប់ការលក់ដូរអីផ្សេងផ្សេងអញ្ចឹងបងប្អូនក៏អាចធ្វើតាមរបៀបនេះបានផងដែរបងប្អូនគឺថាវាមានរសជាតិឆ្ងាញ់មែនទែនអញ្ចឹងចំពោះវីដេអូរបស់យើងនៅថ្ងៃនេះមានតែប៉ុណ្ណឹងទេបងប្អូនបើសិនជាបងប្អូនចង់ឲ្យខ្ញុំបង្ហាញពីរបៀបធ្វើមុខបង្អែមអ្វីផ្សេងផ្សេងឬក៏ម្ហូបអ្វីផ្សេងផ្សេងបងប្អូនក៏អាចខមមិននៅខាងក្រោមវីដេអូរបស់ខ្ញុំបានអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាការចម្អិនពីភេកញ៉ាំតាំងពីដើមរហូតដល់ចប់បងប្អូនកុំភ្លេចជួយ Like និង Share ដើម្បីទទួលបានវិធីធ្វើម្ហូបប្លែកៗពីញ៉ាំ